ជំរាបសួរបងប្អូនអ្នកគ្នាសូមស្វាគមន៍មកកាន់ឆាណែលខុកឃីងវិសោភីនិងហ្វេសប៊ុកភេកបញ្ញុំគឺសុភាគីឆេនថ្ងៃនេះគឺខ្ញុំមកចែករំលែកពីរបៀបធ្វើសាច់ជ្រូកឡុកឡាក់យើងឆាជាលក្ខណៈមួយចានចានជាមួយនឹងបាយឆាក៏បានយើងធ្វើជាមួយនឹងបាយសក៏បានដែរតាមចំណងចំណូលចិត្តហើយឥឡូវយើងមកចាប់ដើមលាយទឹកជ្រូកហើយយើងខ្ញុំប្រើទឹកជ្រូកអំបិលម្រេចស្មែអំបិលម្រេចនេះគឺយើងប្រើចំនួន 2 ស្មែអំបិលម្រេចវិញវិធីលីងអំបិលម្រេចបងប្អូនអាចទៅមើលលីងនៅខាងក្រោមវីដេអូបានយ៉ាងដាក់វាជូនខ្ញុំបានបង្ហាញរយៈវិធីលីងអំបិលម្រេចផងយើងបងប្អូនប្រើអំបិលម្រេចនឹងទៅលាយមកគឺវាមានរសជាតិឆ្ងាញ់ខ្លាំងមែនទែនហើយយើងលាយជាមួយនឹងម្ទេសបន្តិចមកជាមួយនឹងខ្ទឹមសបន្តិចមកយើងលាយម្លមឆ្ងាញ់ហើយយើងទុកវាម្លាយសិនណាយើងមកចាប់ដើមលាយទឹកសោះសម្រាប់ដាក់ឆាជាមួយនឹងឡុកឡាក់ សម្រាប់ទឹកសោះនោះគឺខ្ញុំប្រើជាមួយនឹងទឹក2 ប៉ោះ1 ស្លាបព្រាបាយទឹក1 ទេគឺ1 ស្លាបព្រាកាហ្វេប្រេងខ្យង 1 ស្លាបព្រាកាហ្វេស្ករស ចំនួនមួយចានហើយយើងដាក់ទឹកមួយស្លាបព្រាបាយជាមួយនឹងម្រេចហ្នឹងយើងដាក់ម្លមមកបងប្អូនចូលចិត្តម្រេចច្រើនអាចដាក់ច្រើនបានហើយយើងច្របល់វាសព្វហើយទុកវាម្ល៉េះយើងមកចាប់ដើមរៀបចំបន្លែផងយើងខ្ញុំប្រើជាប្រភេទប៉េងប៉ោះទុំនឹងចំនួនមួយចាហៀងយើងហាន់វាចំណិតកម្រាស់ល្មមមកមកវាស្ដើងពេកហើយខ្ទឹមប្រាំក៏យើងហាន់វាស្ដើងស្ដើងដូចគ្នាយើងប្រើវាចំនួនមួយចាហៀង ហើយឥឡូវយើងមកចាប់ផ្ដើមរៀបចំបន្លែផងយើងហើយដាក់ចានហើយអស់មកពេលដែលយើងដល់ពេលញ៉ាំយើងឆាសាច់ហើយដាក់ចូលពីលើមកគឺរួចមកហើយមានសាច់ជ្រូក ញ៉ាំប្រើចំនួន125 ក្រាមយើងប្រើសាច់ស្មៅមកយើងហាន់វាជាបន្ទះស្អាតស្អាតល្មមកុំឲ្យវាស្ដើងពេកពេលដែលយើងហាន់សាច់ហើយយើងចាប់ផ្ដើមដាក់ឆ្នាំងខ្ទះមកយើងធ្វើការចៀនពងទាមកក្របសិនហើយសម្រាប់ពងទាវិញបងប្អូនចូលចិត្តជាប់ភ្នៅចៀនជាប់ភ្នៅចូលចិត្តឆ្អិនចៀនឆ្អិនបាន ហើយបន្ទាប់មកទៀតយើងមកដាក់ផេងចូលចំនួន2 ស្លាបព្រាហើយដាក់ខ្ទឹមចូលឆាឈ្ងុយហើយយើងដាក់សាច់ជ្រូកយើងចូលស្រាសាច់ជ្រូកយើងគឺឆាវាឆ្អិនល្អសិនយើងឆាត្រឡប់ចុះត្រឡប់ឡើងគោវាបែបហ្នឹងមកឲ្យវាឆ្អិនតិចខ្ញុំដាក់ទឹកសោះចូលវាខុសពីយើងឆាជាមួយនឹងសាច់គោព្រោះសាច់ជ្រូកយើងអាចញ៉ាំឆៅបានទេអញ្ចឹងយើងឆាវាឆ្អិនល្អទេសិនមកពេលដែលវាឆ្អិនហើយយើងដាក់ទឹកសោះចូលយើងត្រឡប់វាតាមសន្
phần nó cứ sạch chụp cha lọc lại dương cứ hủy hòa là hãy dương ai đua về mà đã trồ nó không chan và lại là dương điệp trăm hai bánh mạnh nắng dương cứ cặp bài hỏi máu dương cũng sạch đặt lời thế hay dây nhằm cho mỗi nằm bầm đánh cứ mê rủ chết ngay khăn mình tên bóng phố này xa bóng phương thông ọc này cái này chùn rủ chết thật ngay nhầm sẽ bóng phố mấy mấy đã tạo mà subscribe trên YouTube và nhóm có thể chui cho subscribe trên YouTube nên chui follow page và nhóm phát nằm bầy tụ bà video thầm mấy tập tập tiền ออกกันจะได้มาโอนอัคนีแต่บางช่วงมาวิดีโอบางยำตามประดามโรได้จับบางมีสำนวนหรือเยอะบ้านไอ้คอมมันในการคราววิดีโอบ้านนะออกก้นจะเรียบเรียจุกคณีวิดีโอคราวบ๊ายบาย